ឥឡូវតែឈ្ងោកទូរស័ព្ទបងប្អូនហើយណាតែឈ្ងោកទូរស័ព្ទខ្លាំងពេកគឺមិនដឹងថាស្អីនៅមុខទេគឺឈានជើងចូលគ្មានប្រយ័ត្នទេបានគេនេះបងប្អូនមើលវីដេអូមួយនេះម៉ូតូមួយគ្រឿងទេទៅបុកគ្នាស្រាប់តែម៉ូតូមកពីក្រោយតកតុយគ្នាហ្មងបុករះជាប់គ្នាចុះមកជីមកវងធំអីទៀតបុកគ្នាឯងត្រុតលើគ្នាគោជើងលើគ្នាហើយតាចាំដល់ផ្ទះចាំមើលទូរស័ព្ទអត់ទេតែមកជីតាតាមផ្លូវមើលទូរស័ព្ទទៀតនេះនេះលឿនទៅបុកគូឡានគេនោះម៉ាំងណាប្រេតែបើកបរយកជីវិតខ្លួនឯងយកទៅលេងសើចនិងជីវិតអ្នកដទៃយកមកលេងសើចចុះយើងបើកធម្មតាតែមកយើងឃើញគេមុខយើងអន់តិចទៅច្បាស់ប្រញាប់ទៅណាចង់និយាយថាយើងប្រញាប់ហើយតែគាត់ថាយើងប្រយ័ត្នផងបើគេយើងមិនប្រយ័ត្នទេប៉ះពាល់គេអ្នកដទៃនៅខ្លួនឯងនេះបានចំគេហៅថាពួកអាងាប់ណាពួកអាងាប់ពួកអាស្លាប់ណាបើកង់2មិនបើកទេបើកង់1មានន័យទៀតបុកគេខាងនេះដួលបកាច់ស្លាប់ម្នាក់ឯងពិតជាគ្រោះថ្នាក់មែនហើយបងប្អូនហើយលេងវ៉ាឡានធំមកផ្លូវកោងចេះហើយមកចូលក្នុងផ្លូវគេខាងនេះស្នាងនៅខាងនេះគេក៏ផ្លេវីដេអូមួយនេះឡាននេះគាត់ចូលគៀនទេហើយម៉ូតូហ្នឹងប្រហែលជាមិនបានឃើញគេសញ្ញោហ្នឹងគេចូលគៀនអីទីនោះឈរចាំឡានក្រុងឡានក្រុងមកឈានជើងឡើងលើឡានក្រុងណាគាត់ណាប៉ាក់ជើងមកជាហៀងតបានឡើងទាំងអស់ទាំងជើងទាំងអស់ផងលេឡានក្រុងបិទទ្វារបាត់ជាប់ជើងនោះហើយនេះដែលមិនបានទៅមុខបើសិនទៅមុខគាត់ជីអូសតាមឡានណាលេងបិទទ្វារមិនមើលគេដាក់ឡើងចេះជាប់ហើយជិះវ៉ាមុខឡានឡានបៃសញ្ញោហៅតែកុំឲ្យឡើងកុំឲ្យម៉ូតូកុំឲ្យឡានអីវ៉ាណាមានអីតោនេះអត់មានគិតតែមើលសញ្ញោមកអីគេទេមកថាយើងបើកបរអត់មានស្គាល់ពីច្បាប់ចរាចរណ៍ផងណាជាថាតោតោតែមានគ្រោះថ្នាក់គេដល់ទីទៅវេទនាវាបាក់ខ្លួនឯងចេះមើលមើលខ្លួនអត់ខ្លួនឯងទេបើគេដល់ទីតោមួយនេះលេងជិះលីដែកមិនដឹងថាម៉េចមិនឈប់នឹងក្តកក្តារខ្នល់មានម៉ូតូមកពីក្រោយបុកផាំងទៅជ្រុលទៅបុកឡានបងប្អូនមើលវីដេអូមួយនេះគាត់ដើរតែគាត់នេះណាដើរនៅអាផ្លូវថាគេហៅថាចាមខ្នល់ណាមានអីទៀតស្រាប់តែម៉ូតូបត់ងាវមកខាងនេះរបូតធ្លាក់ចូលក្នុងលូផ្លុចតែម្ដងដីស្រុតមានអីទៀតធ្លាក់មើលឡានធំពីរគ្រឿងនេះបងប្អូនជិះវ៉ាគ្នាជិះវ៉ាគ្នាទៅអាឡាននៅក្រោយនេះដឹងថាមកពីណាគេឡានបងដាក់កាមេរ៉ានេះផាំងលឿនមួយទំហឹងបត់នៅក៏បត់មួយទំហឹងទៀតមានអីទៀតនេះដាក់លន់ដូចផ្ទះក៏ដៃហន់ទៅរកផ្លូវស្លាប់អត់មានបងអន់ទេទៅហើយទៅបុកអាគូតគេនៅកំពុងតែបើកនៅខាងមុខណាសំណាងมันចូលឡានចូលឡានតែម្ដងល្អមួយយ៉ាងដែរ។